ម៉ែអូនប្រពន្ធយើងខ្ញុំនេះធ្លាប់បានប្រាប់យើងខ្ញុំនេះរួចហើយបើឃើញគេលេងលបែងពាលាវ៉ាសែកុំទៅលេងកុំកុំណត់ខំខំហើយម៉ែអូនប្រពន្ធមិនមែនជាសត្រូវរបស់យើងខ្ញុំនេះឡើយពួកយើងខ្ញុំពួកលោកព្រះអង្គព្រោកប្រាជ្ញណត់ពួកលោកព្រះអង្គតពកប្រាជ្ញពួកយើងខ្ញុំគឺជាពួកលោកព្រះឧត្តមស្វាមីពួកលោកព្រះឧត្តមស្វាមីបានប៉ុណ្ណឹងលោកព្រះឧត្តមស្វាមីមានតែប៉ុណ្ណឹងយ៉ាយ៉ាលោកព្រះឧត្តមស្វាមីរស់នៅក្នុងប្រទេសកាណាដាយើងខ្ញុំនេះគឺដើម្បីតែបន្តការសិក្សាគឺដើម្បីតែបន្តក្រេបជួចចំណេះវិជ្ជាចំណេះដឹងគឺជាស្ពានអ្នកលឿងស្ពានអ្នកជួយចវ៉ាស្ពានច្បារអំពើចំណេះវិជ្ជាចំណេះដឹងគឺជាស្ពាននេះស្ពានជួយចវ៉ាស្ពានក្បាលខ្នល់ស្ពានទឹកខ្មៅគឺជាស្ពានអូតាគីស្ពានអូតាកែបពីលខែស្រែបារាំងបើដឹងរឿងខ្ញុំសូមជួយបិទបាំងផងយ៉ាបិទបាំង openly បើកចំហបិទបាំងបើកចំហតាមតើពុកម្ដាយវាសិនទៅពួកវាធ្វើអីធ្វើទៅតាមតើពុកម្ដាយវាសិនទៅតាជីកុយតាជីកុយគេជីកុយវិញណាគេអដែលទុកយើងធ្វើជាពុករបស់គេផងពួកគេអដែលទុកយើងធ្វើឪផងអត់សោះគឺតាមអត់សោះកុំចេះតែហ៊ានណាងកុំចេះតែហ៊ានមីនាងមនុស្សសម័យឥឡូវនេះងាប់ភ័យភ័យណាស់មនុស្សសម័យឥឡូវនឹងងាប់ស្រួលស្រួលណាស់បើដឹងតែងាប់ស្រួលម្លឹងម្លឹងងាប់តាំងយូរណាស់មនុស្សសម័យឥឡូវនេះដល់ពើងប់ប្រែខ្លាចទៅជាទេវតាដល់តែពើខ្លាចជាទេវតាហើយលន់មាត់ណាបើដឹងជាងប់ស្រួលម្លឹងនេះងប់តាំងពីយូរណាស់